សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានសិល្បៈនិងកំសាន្តឬសម្បល់កម្ពូតកំពង់ថតរឿងសុកសុកតារាស្រីផាន់ផណាត្រូវខ្មោចចូលសន្ធិដ្ឋកាច់កកាច់ស្រងគ្នា20នាក់ចាប់អត់ជាប់ទេ Facebook តារាសម្ដែងស្រស់ស្អាតម្នាក់នេះបានបង្ហាញខ្លួនថតរឿងថ្មីមួយទៀតហើយអ្វីដែលរឹតតែគួរឲ្យចាប់អារម្មណ៍និងភាពអស្ចារ្យជាខ្លាំងនោះពេលកំពុងថតរឿងថ្មីនោះស្រាប់តែតារាស្រីរូបនេះត្រូវវិញ្ញាណចូលសន្ធិដ្ឋក្នុងនោះលោកជាឈីមដែលជាផលិតករបានបញ្ជាក់បន្ថែមថាក្រុមការងារ TV លេខ5រឿងទឹកនិងប្រេងកំពុងតែថតស្រាប់តែបារមីម្ចាស់សំណាក់លោកម្ចាស់កថាថនឈុំមកលេងក្រុមការងារតារាសម្ដែងផាន់ផណាក៏បានសេភុកមួយនេះហើយបន្ថែមថាមានចំនួនតែខ្ញុំមិនដែលជួបខ្លួនឯងទាល់តែពេលដែលបានជួបខ្លួនឯងបែបនេះកាន់តែធ្វើឲ្យខ្ញុំមានចំនួននិងជឿកាន់តែខ្លាំងក្នុងនោះដែរតាមរយៈវីដេអូគេក៏ឃើញថាផាន់ផណានិយាយលេងដឹងអីហើយបង្ហាញនៅអាការៈផ្លាច់ផ្លាយបន្ទាប់ពីបានឃើញបែបនេះហើយក៏មានអ្នកចូលទៅបញ្ចេញមតិជាច្រើនបែបនេះជាប្រហែលបែបនេះថាប្រហែលជាអាចក្រុមការងារមុនពេលថតមិនបានសុំម្ចាស់ថែរក្សាកន្លែងនោះឲ្យបានត្រឹមត្រូវទៅបានជាកើតមានរឿងបែបនេះផងដែរដូច្នេះដើម្បីជ្រាបកាន់តែច្បាស់បន្ថែមទៀតសូមទស្សនាវីដេអូខាងក្រោមគេក៏ចង់និយាយគាត់ក៏ចង់ខ្ញុំគាត់ខ្ញុំក៏មកលោកគាត់ទៅ